ចាក់រុកនឹងគឺសាហាវខូខៅណាស់អញ្ចឹងយើងមិនត្រូវឆាប់ជឿពាក្យចាក់រុកនោះទេអ្នកខ្លះនិយាយមកនិយាយយកអាភិបសំទំនងយកភិបសំទំនងប៉ុន្តែវាមិនមែនសំហេតុសំផលឬក៏ត្រឹមត្រូវទេលើកអាហ្នឹងមកចាក់រុកអ្នកខ្លះទៀតគឺថានិយាយយ៉ាងផ្អែមល្ហែមផ្អែមត្រជាក់ប៉ុន្តែខាងក្នុងគឺពឹសពុលណាស់អ្នកខ្លះទៀតនិយាយចាក់រុកយ៉ាងស្ងួតប៉ុន្តែខាងក្នុងវិញគឺរលេះរលួយអ្នកខ្លះនិយាយចាក់រុកយ៉ាងសុភាពរៀបសារប៉ុន្តែគឺសាហាវខូខៅបំផុតអ្នកខ្លះនិយាយដោយក្រមសីលធម៌វិជ្ជាជីវៈប៉ុន្តែបង្កប់ទៅដោយល្បិចកលដល់កំពូលដែលធ្វើឲ្យមនុស្សល្ងងមួយចំនួនត្រជាអសមួយចំនួនចិត្តស្រាលមួយចំនួនជឿព្រោះវាតំណងព្រោះគាត់មើលនឹងភ្នែករបស់គាត់ទៅវាដូចអញ្ចឹងដែរអញ្ចឹងបានថាយើងកុំងាយជឿគេគ្រប់យ៉ាងទាំងអស់ប្រមូលព័ត៌មានពីសងខាងឬក៏គ្រប់